សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយចង់ចែករំលែកបងប្អូនទៀតគឺការដូរ ringtone នៅក្នុងទូរស័ព្ទ iPhone ឬក៏យើងចង់ដាក់ ringtone បន្ថែមចូលក្នុងទូរស័ព្ទ iPhone នៅចម្រៀងដែលយើងចូលចិត្តឬក៏ play អ្វីមួយដែលយើងចូលចិត្តនៅពីខាងក្រៅដែលអត់មាននៅក្នុង iPhone ស្រាប់ដំបូងយើងត្រូវមានកម្មវិធីនេះបើសិនជាយើងអត់ទាន់មានយើងអាចចូលទៅក្នុង browser ណាមួយដូចជា Google Chrome ឬក៏ Firefox ហើយយើងចូលទៅ download វាក្រោយពី download ហើយយើងយកមក install ឥឡូវខ្ញុំប្រាប់វិធី install ឧទាហរណ៍ថាឥឡូវនេះខ្ញុំបាន download វាមកហើយsorry Itools យើងពេលយើង download គឺយើងយក Itools ជាភាសាអង់គ្លេសដើម្បីងាយស្រួលព្រោះថា Itools ភាគច្រើនគឺគេបង្ហោះមកជាភាសាចិនអញ្ចឹងបើយើងមិនចេះភាសាចិនគឺពិបាកតែភាសាអង់គ្លេសគឺងាយបាទយើងគ្រាន់តែចុច next តាមគេហ្នឹងទៅ next ចឹងទៅហើយមិនបាច់ចាំ create start menu ទេហើយ create desktop icon ហើយចុច next ទៅវានឹង install ប៉ុន្តែដោយសារខ្ញុំមានហើយអញ្ចឹងខ្ញុំមិនបាច់ចាំចុច next ទេអូខេឥឡូវខ្ញុំចូលទៅកម្មវិធី Itools វិញប៉ុន្តែពេលយើងបើកមកវាអត់មានឃើញអីទេវាមានតែអញ្ចឹងយើងត្រូវដោតទូរស័ព្ទរបស់យើងចូលដោត connect ជាមួយទូរស័ព្ទយើងនឹងកាន់កុំព្យូទ័រប្រើដោយ USB របស់ទូរស័ព្ទយើងប្រើចូលមកហ្នឹងយើងដោតចូលទៅបើសិនជាវាទាមទារនៅលើទូរស័ព្ទឲ្យយើងconnect យើងគ្រាន់តែចុចពាក្យលើ trust this computer មានន័យថាយើងទុកចិត្តកុំព្យូទ័រហ្នឹងអញ្ចឹងវានឹងអាចធ្វើការបានប៉ុន្តែបើយើងអត់ចុចអញ្ចឹងទេវាអាចធ្វើការបានប៉ុន្តែដោយសារទូរស័ព្ទខ្ញុំធ្លាប់connect ហើយខ្ញុំក៏ធ្លាប់ track កុំព្យូទ័រហ្នឹងហើយអញ្ចឹងខ្ញុំមិនបាច់ចាំចុចវាម្ដងទៀតទេអូខេឥឡូវយើងចូលមកកាន់ toolbox ក្នុង toolbox នេះយើងឃើញពាក្យថា ringtone maker បាទ ringtone maker ពេលនោះវានឹងចាប់ download ហើយយើងក៏យកចម្រៀងពីក្នុងទូរស័ព្ទពីក្នុងកុំព្យូទ័ររបស់យើងមកឬក្នុងទូរស័ព្ទបានណាទីហោថានៅក្នុងទូរស័ព្ទខ្ញុំចង់ដាក់បទដងស្ទឹងស្រែខ្លងជាបទរបស់ Fred Swat អូខេពីនោះវានឹងចាប់ដើមចូលមកហើយបើយើង play ទៅវានឹង play ពីដើមទៅតែម្ដងបើសិនជាយើងមិនចង់ឲ្យវា play ពីដើមមកដល់ចប់ទេយើងអាចស្រាវបានចាប់កន្លែងពណ៌វិញបើសិនជាយើងមិនចង់ឲ្យវា play ពីដើមមកទេយើងអាចស្រាវវាបានគឺយើងចាប់ពីកន្លែងពណ៌បៃតងនេះដាក់នៅកន្លែងណាមួយទីហោនៅកន្លែងនេះចឹងយើងសាក play មកស្រែក្នុងស្ថិតក្នុងចិត្តហើយកន្លែងដែលបញ្ចប់យើងមិនបាច់ចាំតែឲ្យដល់ចប់ក៏បានដែរយើងដាក់ត្រឹមតែកន្លែងណាមួយយើងចង់ឲ្យវាបញ្ចប់ដើម្បីខ្លីអញ្ចឹងយើងអាច save វា save ហើយយើង import ចូលក្នុងទូរស័ព្ទមានថាយើងនាំវាចូលក្នុងទូរស័ព្ទក៏បានតែបើយើងគ្រាន់តែ save វាទុកនៅក្នុងកុំព្យូទ័រទេអញ្ចឹងវាអត់បានអញ្ចឹងយើង save វាហើយ import ចូលក្នុងទូរស័ព្ទអូខេវាចាប់ដើមកាត់ហើយតែវាយើង save ចូលទាំងកុំព្យូទ័រទៀតបទចម្រៀងហ្នឹងនឹងបានកាត់ផ្ដាច់កតុយនឹងក្បាលវាបាទហើយអញ្ចឹងយើង save ក្នុង import ចូលក្នុងទូរស័ព្ទអូខេដល់ពេលហ្នឹងយើងរួចរាល់ហើយក្នុងការកាត់ហ្នឹងយើងរកចាំឲ្យវាដើរបន្តិចទៅបាទឥឡូវយើងមកមើលនៅក្នុងទូរស័ព្ទយើងវិញទៅយើងនឹងឃើញបាទមើលក្នុងទូរស័ព្ទយើងនឹងឃើញនៅក្នុង setting របស់យើង
ក្រោយយើងកាត់ចូលក្នុងទូរស័ព្ទហើយយើងក្រោយយើងកាត់ចូលក្នុងទូរស័ព្ទហើយយើងក៏ចូលក្នុងទូរស័ព្ទរបស់យើងហើយបើកsetting ហើយទៅយើងចូលទៅកន្លែងយើងអូសមកក្រោមមកយើងមើលពាក្យ sound ហើយយើងអូសមកក្រោមទៀតយើងមើលពាក្យថា ringtone អូខេហើយយើងចុចលើវានឹងមកចុចលើពាក្យ ringtone នឹងទៀតមកយើងនឹងឃើញចម្រៀងដែលយើងទើបតែដាក់បាញ់មិញបាទហើយយើងคลิกនៅលើចម្រៀងហ្នឹងទៅគឺចម្រៀងដែលយើងចង់បានហ្នឹងហើយខ្ញុំសាកคลิกរបស់ខ្ញុំបាទឮហើយអញ្ចឹងវាបានសម្រាប់ហើយបាទសូមអរគុណចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយកុំភ្លេចចុច subscribe ដើម្បីឲ្យលោកអ្នកនឹងទទួលបាននូវចំណេះដឹងថ្មីៗទៀតដែលខ្ញុំនឹងលើកយកមកបង្ហាញជូននៅពេលក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាជូនពរឲ្យដំណើរល្អសុខភាពល្អនិងជោគជ័យក្នុងជីវិត